往事根本无对错，为何要我来回解释这么多？逃避一些影像如没发生过，让我暗黑中离了座，你没身份来伴我，全忘对错，全凭偏执夜的过。谁在主宰黑白？谁人罪恶更多？前像我悲欢因果，究竟为何？ខ្ញុំរាយការណ៍លោកនាយខ្វក់ឲ្យជ្រាបព័ត៌មានលម្អិតហើយស្ដាប់សម្លេងក៏ដឹងថាខកបំណងខ្ញុំត្រូវបញ្ញាប្រុសរបស់ពីមុខនេះឲ្យឃើញបើមកគាត់នឹងដំបងត្រូវលាក់នៅលើកោះពិតមែនលោកលៀបទៅយកខ្លួនឯងក៏បានអញ្ចឹងមានហេតុផលអីហេតុអីចាំបាច់ណាត់ហ្វុកឈុនស៊ីងអាចទ្រួយទេបើគ្មានហ្វុកឈុនស៊ីងលោកលៀបមិនស្គាល់ទីតាំងរបស់កោះមើលទៅតម្រូវដែលតាំងឈិនខ្វាន់ឲ្យមកផែនទីនៃត្រង់នេះគឺមានកោះតូចធំជាច្រើនកោះលោកលៀបព្រមបង្ហាញខ្លួនស្មើនឹងបញ្ជាក់ហើយថាគេចង់ទៅកោះដែលបានលាក់របស់ទុកនោះហើយតែគួរឲ្យស្ដាយមិនទាន់បានមកកត់នឹងដំបងក៏ត្រូវស្លាប់មុនបើនេះជាការពិតរបស់ពីមុខនេះប្រហែលជាត្រូវលាក់នៅលើកោះណាមួយបានលោកលៀបស្លាប់ហើយអ្នកដឹងការពិតមានតែហ្វុកឈុនស៊ីងលើកនេះពឹងលើនាងហើយម្ដាមអេម៉ាម៉ាម៉ាចូលមួយចូលមួយអេចូលមួយចូលមួយម៉ាម៉ាម៉ាចូលមួយសុំចូលសុំចូលអញ្ជើញចូលមួយចូលមួយចាប់លៀងផ្លែផេតនេះជ័យអីជ្រុះពេកហើយទីដឹងនឹងខ្ញុំជាមួយនឹងសមាជិកមណ្ឌលពាណិជ្ជកម្មទាំងអស់នេះគឺសុទ្ធតែជាមនុស្សមានមុខមាត់យើងអង្គុយផឹកស្រាជជែកគ្នាលេងទីខុសច្បាប់ដែរខ្ញុំដឹងថាអស់លោកជាសមាជិកមណ្ឌលពាណិជ្ជកម្មហើយជាស្រីស្រីទាំងនេះជាសមាជិកអ្វីដែរហេតុអ្វីទេតើថាស្រីស្រីទាំងនេះលួចចូលស្រុកខុសច្បាប់ប្រមាណនេះបាទងាយស្រួលណាខ្ញុំនឹងទៅហៅពលិអន្តោប្រវេសន៍ដើម្បីមកពិនិត្យលោកហ្វុកខ្ញុំសូមរំលឹកលោកបានលោកជួលពលកកខុសច្បាប់ថាមន្ត្រីលោកអាចនឹងបានចូលទៅជប់លៀងជាមួយនឹងហួស៊ុយក្នុងគុកនេះម្ដាមត្រូវការអ្វីចង់និយាយជាមួយលោកជាផ្លូវការផ្ទាល់ខ្លួនអេលោកហ្វុកអ្ហ៎ថ្ងៃក្រោយជជែកគ្នាក៏បានដែរថ្ងៃនេះប៉ុណ្ណឹងចុះខ្ញុំត្រូវត្រឡប់ទៅប្រជុំខ្ញុំទៅសិនហើយអាចាយជួយនំណាភ្ញៀវបាទលោកហ្វុកខ្ញុំចង់និយាយជាមួយលោករឿងកោះស្ងាត់កោះស្ងាត់ទេខ្ញុំមិនដែលឮទេមានតម្រុយប្រាប់ថាលោកបាក់អូបនាំលោកលៀបទៅកោះស្ងាត់ហើយគេក៏លាក់របស់ចាស់នៅទីហ្នឹងមែនទេខ្ញុំខំចេញទៅកោះស្ងាត់ជួបមកហើយលោកបាត់ការចង់ចាំមីហេម្ដាមម្ដាមគឺថាខ្ញុំព្រមសាខាជាមួយព្រោះមានអ្នកទៅប្រាប់ម្ដាមថាខ្ញុំអាចព្រមធ្វើជាសាក្សីតែពេលនេះខ្ញុំហ៊ានប្រាប់ម្ដាមតាមត្រង់ថាខ្ញុំមិនដែលជួបព្រមធ្វើសាក្សីទេ
ហើយជើងនិយាយគ្នាស្ដាប់មិនបានធ្វើយ៉ាងម៉េចមិនអីទេថ្ងៃនេះលោកអាចមិនចង់និយាយថាមិនត្រូវថ្ងៃក្រោយលោកប្រហែលជាបដូរចិត្តចង់និយាយប្រហែលជាពេលបញ្ចោសពទីដឹងម្ដងមិញនេះម្ដាមនឹងក្រុមអក្រាប់មានចេតនាមរោរឿងខ្ញុំមិនកើតខ្ញុំបាច់ពុំចេញយកទៅហើយអាជាខ្ញុំប្រាប់លោកឲ្យដឹងចុះលោកប្រាប់ពលីរឿងកោះស្ងាត់នោះឯងលោកឆាប់ប្រញាប់ចាត់ការទៅមិនចឹងពួកគេតាមខ្ញុំមិនជុំនោះឡើយហើយថ្ងៃណាមួយគេនឹងចាប់ខ្ញុំបានមិនដឹងចុះចាំហេតុបន្តធ្វើយ៉ាងម៉េចទីវិញឲ្យមករកអត្តកាខ្ទឹមរាំងឯងត្រៃកំពុងមើលអីណែដឹងទេថាមើលកុំព្យូទ័ររបស់មេស្មើនឹងបំពេញឋានៈលើណាចូលមកមិនគួរទ្វាថែមទូសមួយកម្រិតទៀតឆាប់ចេញទៅវិញទៅខ្ញុំគួរឲ្យប៉ុន្តែលោកមិនលើខ្លួនឯងទេគ្រាន់តែមើលផ្ទះតាលោកចង់ដូរផ្ទះត្រូវហើយត្រូវសុំអនុញ្ញាតឯងទេអើយលោកនិយាយស្អីនឹងខ្ញុំត្រឹមតែជាអ្នកជួបបន្ទប់ពិតមែនតែបើលោកចង់ដូរផ្ទះគួរតែពិគ្រោះជាមួយខ្ញុំសិនមិនពិគ្រោះក៏ត្រូវប្រាប់មកម៉ាត់ដែរហើយលើកមុនដែលអញចង់ដូរអញបានពីគ្រូនឹងខ្ញុំទីទុកដាក់ក្នុងចិត្តធ្វើអីដូរតណាត់ហើយសំទៅផងហេផ្ទះនេះស្អាតណាស់មិនសមនឹងឯងហើយដេកលោកដឹងហើយក៏មិនសមនឹងខ្ញុំដែរចាំឲ្យខ្ញុំចូលទៅសិនបើគ្មានអ្វីកើតឡើងចាំឯងចូលទៅអូខេហេឯងចូលមកធ្វើអីសញ្ញាឲ្យផងលោកអតិកាមកគំនិតឆាប់ប្រាំនេះត្រង់នេះឃើញហើយទ្វីតាយហាយលោកតាមខ្ញុំចង់បានអ្វីលោកគិតថាបានអ្វីពីខ្ញុំហ៎គិតច្រើនពេកទីដឹងអីលោកអាយ៉ាងហ៎ហោះសួស្តីពិបាករកទេមានអីពិបាកគ្រាន់តែបើកតាមឡានមេធាវីតៃស្រួលសឹងអីបែបនេះល្អណាស់មិត្តដ៏ល្អបំផុតគឺអ្នកជិតខាងថែមទាំងស្គាល់គ្នាទៀតស្រួលបានជួយមើលថែគ្នាផ្ទះនោះស្អាតខ្លាំងណាស់ប្តីប្រពន្ធធ្លាប់ជួលចិត្តលែងលាក់គ្នាបានជាសូមផ្អាកកិច្ចសន្យាជួលប៉ុន្តែផ្ទះនៅថ្មីល្អណាស់ល្អមែនតើចេញភ្លាមមានអ្នកចូលផ្លែនមេធាវីតៃផ្ទះលោកស្អាតណាស់ហើយលោកហ៎លោកអាយ៉ាងទៅសញ្ញាកិច្ចសន្យាជួលទៅក៏លុយរួចខ្ញុំនឹងបកលសោជូនតែម្ដងអូខេអញ្ចឹងខ្ញុំទៅចុះកិច្ចសន្យាហើយណាថ្ងៃក្រោយចាំយើងនិយាយគ្នាសុំអញ្ជើញលោកអាយ៉ាងសុំអញ្ជើញខាងនេះរបស់ដល់គ្មានពីផឹកទឹកកុំប្រញាប់អីនឹងមករកខ្ញុំឯងព
ីតឡាការម្ដងទីនេះប្រាប់ពី8នាទីមកដល់ក្នុងពី10នាទីមកដល់ភ្លាមមានឲ្យញ៉ាំហាញ់តែចង់ញ៉ាំអីមុនសុំទោសមេធាវីតៃមានឯកសារសំខាន់ត្រូវបញ្ញាប្រើត្រូវមានហត្ថលេខាលោកអាឡូតាតូនមានស្ថាប័នមួយឈ្មោះថាខរហាត់ចង់ជួយលោកទៅចូលរួមក្នុងពិធីសប្បុរសធម៌លើសមុទ្រប៉ុន្តែយើងមានរឿងក្តីត្រូវចាំឡើងតុលាការទៀតមិនច្បាច់ទេពិធីសប្បុរសធម៌ខ្ញុំគួរតែចូលរួមបាទឯងត្រូវញ៉ាំចុះជួបគ្នានៅតុលាការបាទអញ្ចឹងតាឲ្យអាកៃតរ៉ូពេតចុះខ្ញុំទៅជំនួសគេឲ្យប៉ុណ្ណឹងចុះបាយបាយនៅសល់ពេលប្រហែលដែរ45នាទីល្អណាស់ខ្ញុំក៏អញ្ចឹងដែរហើយមកធ្វើទេអត់ទេឃើញសម្បត្តិច្រើនពេកចង់រស់ទៅជួយញាត់ឲ្យនឹងណាឬហើយមិនរំខានទេបាយបាយលោកតាយរបស់ពីមុខនេះដែលលោកផ្ញើទុកដេញថ្លៃបើចង់ផ្អាកការដេញថ្លៃវិញយើងមិនជួលអ្នកជំនាញមកត្រួតពិនិត្យរបស់លោកនោះទេណាខ្ញុំបានគិតច្បាស់ហើយមិនលក់ល្អជាងរំខានពួកលោកហើយណាសុំទោសមិនអីទេលោកថៃនេះជាឯកសារផ្អាកការដេញថ្លៃសូមលោកជួយសញ្ញាផងចុះវិតៃជួគ្នាល្អហើយអ្នកណែនាំផ្ទះជួលវិបោកខ្ញុំមានអូថាផ្ទះថ្មី 90% អាចជួលទៅនៅបានឯណាជួលមក2ថ្ងៃភ្លើងដាច់ខ្ញុំចង់ខ្វាក់ភ្នែកទៅហើយខ្ញុំថាផ្ទះមិនល្អទេណែលោកត្រកាយទេគ្មានអីទេគ្រាន់តែចង់ខ្ចីទៅលវិទៅដោះភ្លើងចេញជួសជុលវាថ្មីនឹងណាអូខេសុំចាំតិចអេមេធាវីតៃខ្ញុំមកសុំខ្ចីមិនចង់ឲ្យលោកពិបាកចេញជុលទេខ្ញុំជុលទៅយកបានអត្តកោយ៉ាងគិតខ្លះទៀតថាប្រើលេសនេះដើម្បីជួយផ្ទះខ្ញុំវាប្រយោជន៍ទេហើយមនុស្សលើលងគិតថាខ្ញុំអត់ប្រយោជន៍ថែមម្នាក់ទៀតក៏មិនអីដែរអេផ្ទះលោកនេះមើលទៅស្អាតណាស់តុបតែងខ្លួនឯងហ៎សុំដើរមើលបន្តិចមើលអត្តកោយ៉ាងមកជួយទូលូវីមិនមែនមកមើលផ្ទះទេអង្គុយចាំត្រង់នោះទេអរគុណហើយ
នោះធ្វើតែគ្មានអីទេប្រអប់ស្អាតដល់ថ្នាក់នេះខាងក្នុងជាស្អីទៅអូមិញនេះខ្ញុំឃើញមេធាវីតៃយូប្រអប់ពីនេះដូចជាប្រុងប្រយ័ត្នគឺថារបស់ខាងក្នុងច្បាស់ជាមានតម្លៃតាមពិតគឺមកុដនិងដំបងរបស់សូហ្វីសោះអធិការយ៉ាងបើគ្មានឯកាលោកធ្វើអញ្ចឹងមិនបានទេមេធាវីតៃមិញលោកអញ្ជើញខ្ញុំចូលមកណាលោករិះគន់ឲ្យខ្ញុំខ្វះសេចក្ដីវិធមបាក់ប្រអប់លោកតែមិនមានការធ្វើខុសទេខ្ញុំវិញទេដែលត្រូវសួរលោករបស់ចောင်းពីមុខនេះហេតុអីក៏នៃជាមួយនឹងលោកលោកប្រាប់ថាវិជារបស់ចៅវាត្រូវចောင်းលួយពីកាឡេរីរបស់វងជីងជីពេលនេះមកនៃជាមួយលោកមិនជារបស់ចៅជាស្អីទៅតែមានរឿងមួយដែលត្រូវសរសើរលោកលោកយកវាទៅទុកនៅមណ្ឌលដេញថ្លៃលោកពិតជាក្រន់បើមែនតើមើលប្រពសម្បត្តិក៏ឃើញសម្បត្តិមណ្ឌលដេញថ្លៃលោកទៅប្រកល់ខ្លួននៅប៉ុស្តិ៍ប៉ូលីសឬក៏ចង់ឲ្យខ្ញុំហៅឡានប៉ូលីសមកទទួលលោកខ្ញុំគិតមិនជុលហើយខ្ញុំទៅប៉ុស្តិ៍ប៉ូលីសជាមួយលោកអតិកាយ៉ាងបើលោកចាប់អារម្មណ៍មកកត់នឹងដំងសូហ្វីក្នុងរូបបែបចម្លងខ្ញុំរីករាយឲ្យលោកចូលទៅមើលណាប៉ុន្តែបើលោកចាប់អារម្មណ៍លោកប្រហែលជានឹងថាវាមានប្រវត្តិស្នេហាខ្ញុំរំភើបចិត្តនឹងប្រវត្តិស្នេហានេះទើបធ្វើឡើងយកមកទុកមើលចង់យកទៅមើលដែរទេមើលសិនក៏បានរះសាយបានឡនណាមកកត់នឹងដំងដែលអត្តកាអើយ៉ាងយកមកឲ្យខាងយើងត្រួតពិនិត្យខាងយើងពិនិត្យឃើញថាវាជារបស់ចម្លងដែលស្ដៀងនឹងរបស់ពុត 99% យើងមកមើលពីលោហៈធាតុសិនគេប្រើមាស19គីឡូដូចគ្នាទាំងពីរហើយពេជ្រដែលដាំពីលើគឺជាពេជ្រคล้ายๆការតុបតែងពិតជាអស្ចារ្យខ្លាំងណាស់បើសិនជាមិនមែនជាអ្នកចំណេញវិញនោះហើយយើងមើលនឹងផ្នែកទៅទេខ្ញុំគិតថាច្បាស់ជាមិនអាចបែកចែកដឹងទេអរគុណហើយបងចៅបើអស់ការអីហើយខ្ញុំទៅវិញសិនហើយអរគុណអូខេតែឈិងខ្វាន់ចំណាយកម្លាំងធ្វើរបស់ខ្លាំងខ្លាញ់ពីមុខនេះមិនមែនដើម្បីតែបោកលោកទេដឹងអីមុខសញ្ញាមិនមែនខ្ញុំគឺម្នាក់ទៀតលោកលៀបគេចង់ឲ្យលោកលៀបជឿថាមកកត់នឹងដំបងនៃជាមួយគេបើឲ្យលោកលៀបបង្ហាញខ្លួនបើលោកលៀបជាអ្នកយករបស់តែលក្ខណៈកោះតែឈិងខ្វាន់ចង់ធ្វើឲ្យលោកលៀបជឿថារបស់នៅក្នុងដៃគេគេត្រូវធ្វើយ៉ាងម៉េចនឹកឃើញហើយបើឲ្យតែឈិងខ្វាន់ផឹកថ្នាំសណ្ដំនិយាយការពិតគេនឹងមិនកុហកនិយាយការពិតចេញមកពេលនេះក្រៃពីឲ្យមនុស្សខ្លាំមើល24ម៉ោងលែងមានមជ្ឈបាយផ្សេងហើយ24ម៉ោងរួមទាំងពេលដែលសឹងស៊ីវនៅជាមួយគេដែរអត់ហើយលោកមានអ្វីណែនាំទីនិយាយឲ្យស្ដាប់បន្តិចទេនាងជមីងគេហៅស្រីទៀននៅគិនមិនឃើញខ្ញុំទាល់តម្រេះប៉ុនមែនមិញហៅខ្ញុំមកច្បាស់ជាមានការហើយលោកហ្វុកផឹកស្វឹងទៀតហើយមិញនេះទៀងអ្នកនាងសូគីចង់ហើយយ៉ាងមិញមិនដឹងថាគួរនិយាយយ៉ាងម៉េចទេមិញមិនចង់នៅខាងក្នុងបានជាចេញមកផ្ដេសផ្ដាស់មែនទុកខ្ញុំជាស្អីទៅស្វឹងពេលណាធ្វើបែបនេះតែរហូតសូគីមានអ្វីមែនទេចាប់នាងឲ្យបានច្បាយឯងរកចឹងហេនាងចង់ទៅណា
ស្រីចងរៃយើងប្រាប់ថាចាប់នាងទុកនៅនឹងណែណែគេជុំទៅណាស្រីចងរៃណែលោកហុកគ្មានបានបើកបោលោកមិនអាចបើកបាក់ទេហេកុំមកខ្វល់កាត់អីឡានខូចមែនហើយក្មេងពេញឡានបើកបោប្រយ័ត្នប្រយែងណាដឹងទីចែកដល់នេះមានឆ្កែកាត់មុខទើបបានជាខ្ញុំគេចស្ងប់រំសិនទៅមានរបួសដែរទេគ្មានទេឡលោកប៉ូលីសឲ្យក្មេងចុះសិនទៅបានទេនៅក្នុងឡានសុវត្ថិភាពជាងអ្នកគ្រូទេមកហៅឡានផ្សេងមកទទួលនៅចាទេតែប្រាប់រួចហើយកំពុងមានឡានផ្សេងមកទទួលពួកយើងខ្ញុំទៅបោះឡានឲ្យសិនបាត់តាមនេះមិនទាន់ជឹកដូចទៅកូនចោលលោកហុកប្រយ័ត្នផងបានបើកបោក៏គ្មានណាស់ស៊ីមហើយចាំមិចនឹងស្រីឈួតនឹងបាត់តាណាហើយលោកហុកយើងតាមនឹងចន់ហើយទៅវិញល្អជាងឈួតទៀតលោកហុកខាងមុខមានប្រះបើសិនជាដឹងថាលោកគ្មានបានបើកបោច្បាស់ជាចាប់មិនខានទេបាត់តាណាវិញទេYes sir. Rika, វិធីតាសិនមានឡានបំពេញគួរសង្ស័យស្លាកលេខ UL 6762ជាឡានតូវពណ៌ក្រហមលោកគ្នាស្ដាប់មានបំពេញគួរសង្ស័យបើកឡានស្លាកលេខ UL 6762បានគេប្រាពីវិធីតាសិនឈ្មោះទៅវិធីសៀវសិនសូមអ្នកគ្នាជួយទប់ស្កាត់សូមអ្នកគ្នាជួយត្រួតពិនិត្យ27ហៅអង្គភាពទទួលបានខ្ញុំនៅវិធីហៅចាំងចៃដនមានឡានស្លាកខូចឬឡានមានក្មេងជាង10នាក់ខ្ញុំនឹងជួយស្កាត់ឡានជូនសង្ស័យលឺទេទទួលបានសូហ្វឹងមើលក្មេងៗឲ្យល្អណាកុំឲ្យជាប់ឡានឲ្យសោះជួយលុកទៅបាទ27ហៅ26ហៅកាយចាំមិនទៅហើយបើតាមកុំទៅវិធីហៅចាំហើយដើម្បីពួកយើងទៀតហើយលឺនេះឯងត្រូវប្រយ័ត្នឲ្យល្អណាកាត់ឡាននឹងឲ្យបានកុំឲ្យគេបើកបឹកឡានខ្លួនសាយសោះឡានទួយទៅហកខាងមុខឆាប់ទាត់ភ្លាមយើងខែជិះមិនស្រួលហើយអ
អាចារ្យឆៅជើងមានក្តីទទួលមិនបានទេបៃលៀនទទួលទួជាមួយជើងទៅទទួលទៅជួយព្រមយកដៃដាក់លើក្បាលអ្នកណាជាអ្នកបើកបរគឺខ្ញុំឡោះបាយក្នុងទៅហើយមិញខ្ញុំក៏គិតដែរផ្លូវមកខ្សែនេះគឺច្បាស់ខ្លាំងណាស់ហើយចំវិញយើងពីអ្នកយឹមតដែរហើយអូអត្តកាអញ្ចឹងត្រូវមកដល់ខ្លួនឯងតើមែនទេពាក់ព័ន្ធអីជាមួយឯងអាសុំនិយាយជាមួយតែអូបាទហេតុអីមកនៅក្នុងនេះម្នាក់ឯងអតិកាមកជាមួយម្ដាមណាត់លោកហ្វុកឲ្យខ្ញុំទៅជួបហើយទៅជួបជាជំហានធម្មតាអតិកាមកជាភ្ញៀវប្រចាំទូលើកមុននឹងលើកនេះខ្ញុំសម្រេចចិត្តធ្វើដូចមុនហេតុអីមានអារម្មណ៍ថាមិនដូចគ្នាសោះអញ្ចឹងមិនដូចគ្នាយ៉ាងម៉េចនិយាយឲ្យស្ដាប់បន្តិចមើលលោកមុនខ្ញុំគិតថាខ្លួនឯងមិនបានធ្វើខុសទេតែគ្រប់គ្នាបែរជាជឿចោតខ្ញុំថាខ្ញុំធ្វើខុសលើកនេះខ្ញុំសម្រេចចិត្តដោយលើកមុនធ្វើរឿងដែលគ្រប់គ្នាគិតថាខុសតែមិនដឹងថាអីទេខ្ញុំគ្មានអារម្មណ៍ថាល្អថែមទាំងគិតថាខ្ញុំធ្វើត្រូវគ្មានអារម្មណ៍ល្អថែមទាំងមានជំនឿចិត្តត្រូវតែឈ្នះក្នុងខែកញ្ញាឆ្នាំនេះភ្នាក់ងារប៉ូលីសដែលធ្លាប់ប្រើឡានប្រជាជនកាត់ឡានជនសង្ស័យបានប្រើស្នៀតចាស់ម្ដងទៀតម្សិលមិញនេះគេប្រើឡានប្រជាជនស្កាត់ឡានដែលបើកបរដោយល្បឿនលឿនហេតុការតែមួយកាត់ឡានសំដាលវិធីសាស្ត្រប៉ូលីសធ្វើឲ្យប្រជាជនចាប់អារម្មណ៍ជាថ្មីម្ដងទៀតអាតុងតាអាស៊ីវមកមើលបន្តិចមើលអាតុងមែនអត់ហើយណាមើលទៅនេះត្រូវហើយបងស៊ីវខ្ញុំទិញរបស់ញ៉ាំមកផ្ញើឯងទៅបើកឡានសាលាតាំងពីពេលណាហេមើលព័ត៌មានដូចគ្នាដែរត្រូវហើយខ្ញុំស្ដាប់បងស៊ីវ
ពេលជប់ខ្ញុំរៀនកុំព្យូទ័រពេលថ្ងៃទំនេរទើបតែបើកឡានសាលាបងខ្លៃរៀនលោកបងយ៉ាងឲ្យអញទៅយកកូនចៅកុំប្រាប់ថាទៅយកកូនចៅបែបនេះណាអាតុងមិនសមធ្វើអ្នកលេងទេមើលគេចុះត្រាយពីមុនឲ្យតែឃើញប៉ូលីសខ្ញុំទុនជើងអត់ហើយខ្ញុំមិនសមជាអ្នកលេងទេបងសៀវខ្ញុំទីផ្ញើបងអរគុណបងនឹងទីខ្ញុំទើបធ្វើការម្សិលមិញបើដល់ពាក់កណ្ដាលផ្លូវក៏មានរឿងខ្ញុំខ្លាចប៉ូលីសមកផាកពីនេះស្មានមកដល់ថាប៉ូលីសគឺជាប៉ូលីសល្អគឺម្នាក់នេះហើយម្សិលមិញហេតុការអាសន្នសំឡេងដែលគេសម្រួលដាច់ចិត្តត្រជាក់ហើយថែមទាំងផ្ដោតភាពកក់ក្ដៅខ្ញុំគិតថាគេលុយមែនទែនសំឡេងដែលមានប៉ូលីសនៅជាមួយឡាននឹងគឺមកលឿនមែនទែនវានឹងបោកក្មេងៗវាគ្រោះថ្នាក់ណាស់ខ្ញុំពេញចិត្តនឹងការងារប៉ូលីសពេលដែលខ្ញុំបើកឡានមកចតត្រង់នេះបងប៉ូលីសម្នាក់នឹងសួរថាសូមឲ្យខ្ញុំប្រើឡានជួយទប់ស្កាត់ឡានដែលបើកលឿនបានដែរទេថែមទាំងរៀបចំឲ្យពួកយើងនៅកន្លែងដែលមានសុវត្ថិភាពអាចជួយបានខ្ញុំពិតជារីករាយនឹងជួយខ្លាំងណាស់ប៉ូលីសម្នាក់នេះគួរឲ្យស្រឡាញ់ឬអត់យើងទៅមើលទាំងអស់គ្នាប្អូនមិនច្បាស់ខ្លាចទេប្រហែលឆ្នាំហើយ5ឆ្នាំហើយចុះប្អូន6ឆ្នាំប្អូនធំជាងបងពឹងប្អូនជួយមើលថែគេផងណាលោកប៉ូលីសសុំនឹងទទួលបានការសរសើរពិតជាល្អមែនប៉ូលីសកក់ដែរស៊ូស៊ូឯងចង់ឲ្យផ្នែកតាតុងបកស្រាយប្រាប់អ្នកកសែតបែបណាអ្នកងារដល់ដែរសាងកំហុសជ្រុំដែរនៅក្នុងពេលកន្លះឆ្នាំឯងគ្រប់គ្រងកូនចៅបែបណាទៅមុនគេសម្រាប់ចិនគេមិនបានប្រាប់ខ្ញុំទេទើបឯងមិនពាក់ព័ន្ធខ្ញុំនឹងទៅអានពាក្យចម្លើយថ្មីហើយប្រាប់ទៅផ្នែកតំណាក់តំណងទៀនមេនកាយម្ដាមកក្រុមគ្រប់គ្រងបញ្ជាភ្លើងសញ្ញាមកសុំជួយឲ្យគេជួយមកយេសើលោកនីខ្វក់ម្ដាមលោកនីខ្វក់អតិកាម៉ុងខ្ញុំមានរបាយការណ៍ចង់ឲ្យពួកលោកមើលនេះជាអ្វីព្រោះខ្ញុំគិតថា PC 38311ខ្ញុំសរសេររបាយការណ៍ជូនសង្ឃឹមថាលោកនីនឹងអានមុននឹងទៅជួបអ្នកកាសែតតាមចម្លើយអ្នកឃើញហេតុការណ៍ពេលនឹង PC 38300មានភាពមឹងម៉ាត់មានសតិទើបធ្វើការសម្រេចចិត្តឡានដែលប្រាធ្វើជារនាំងក៏ជ្រើសយ៉ាងល្អហើយសួរការស្ម័គ្រចិត្តរបស់ម្ចាស់ឡានជាមុនរៀបចំឲ្យពួកគេនៅឃ្លាតពីឡានដោយសវត្ថិភាពហើយរបាយការណ៍មានតែពីសិនព្រោះខ្ញុំគិតថា PC 38311ធ្វើការសម្រេចចិត្តយ៉ាងត្រឹមត្រូវសម្រាប់ចំណាយសាក់សៃទំព័រទី2តង្វើរបស់ប៉ូលីសម្នាក់នេះមានសតិហើយម៉ត់ចត់គ្មានកំហុសឆ្គងត្រង់ណាឡើយដូច្នេះហើយទើបនាងខ្ញុំមិនរាយការណ៍ពីអ្វីដែលមិនចាំបាច់នោះទេឡូណាយេអរចាមើលរឿងអីអាយមិនបានមើលព័ត៌មានទេអីអេចាំខ្ញុំរកឲ្យមើលនេះឃើញហើយណីមេបញ្ជាការសរសើរឯងពេលធ្វើសន្និសីទកាសែតបែបនេះមិនចាំបាច់ទៅដល់ចម្លាយទេមិនចាំបាច់ទេមានតែជួយនិយាយឲ្យរកលើកហើយណែណែចិត្តល្អដល់ម្លឹងខ្ញុំមិនបានចិត្តល្អទេម្ដាមខ្ញុំធ្វើតាមទូនីតិធ្វើខុសត្រូវទទួលទោសធ្វើល្អបានរង្វាន់អរគុណម្ដាមក្នុងដៃឯងមួយទៀត7កែវកំប្រាប់ថាខ្ញុំផឹកទាំងអស់ណាហេមិនចាំបាច់និយាយទេ
សម្រាប់ថាឯងត្រូវផឹកម្នាក់ឯងឲ្យអស់ហាមបដិសេធហាមចាក់ចោលណាមិនបដិសេធទេទូផឹកដល់ខូចតម្រងនោះក៏ផឹកដែរអឡឡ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 ឡឯងជាប៉ូលីសដែលខូចតម្រងនំនៅក្នុងក្រុមរបស់យើងហើយអត់ទេទេទេប៉ូលីសតែទៅដោះគូកំអាសបាយចិត្តកំរងប្រឡងឡើងស័កក្រោយពីជ្រើសរើសហើយថ្នាក់លើរើសយកឈុនវិញហើយពេលនេះសបាយចិត្តហើយនៅអូជេអចាចាជេអចាជប់នេះញ៉ាំសុខសុខគេខ្ញុំបាយជេអញបាយណាកំភ្លេចតែឈុនមួយឈុនម្ដងថ្ងៃនេះត្រូវញ៉ាំអត់ញ៉ាំអត់ដៃតែម្ដងតែណាគេជាអ្នកបើសោះនឹងញ៉ាំទៅមិនបែរដែរណែកុំថាខ្ញុំធ្វើបាបឯងណាឃើញឯងខំរៀនបាននេះឲ្យរង្វាន់ចុះអញ្ចឹងខ្ញុំមិនគួរសមទេអាឈួយទីឈួយអឺណែមីកញ្ចប់ដូចគ្នាខ្ញុំស្ងោនិងលោកស្ងោមិនក៏រੂចិតខុសគ្នាអញ្ចឹងមិនពិបាកទេមិនថារឿងអីអត់តែយើងស្វែងយល់ហើយយកចិត្តទុកដាក់ដែលសំខាន់នោះគឺកុំមើលរំលងគ្រប់ចំណុចហើយឯងនឹងមានជំនាញដែលខ្លួនឯងយល់ទេលោកប៉ាកែធ្វើមកខ្ញុំទទួលស្គាល់តែមានកញ្ចប់លោកមិនដែរធ្វើញ៉ាំទេហេតុអីក៏លោកស្វែងយល់ខ្ញុំមិនញ៉ាំតែវាសិនចូលចិត្តញ៉ាំទើបខ្ញុំស្វែងយល់ថាធ្វើយ៉ាងម៉េចទើបវាឆ្ងាញ់ឬថាគាត់ប្រកែកធ្វើការគាត់ធ្វើការអីដែរមិនប្រកែកប្រមាណទេគេជាអ្នកវិនិយោគពេលយប់ត្រូវភ្ញាក់មកមើលផ្សារភៀកហ៊ុនអាមេរិកលោកទៅស្រស់មីនៅក្រុមហ៊ុនគាត់ឯងអត់ទេគេដូរទៅនៅវ៉ាន់ចៃទើបខ្ញុំទំនេរទៅរកគេស្រស់មីឲ្យគេញ៉ាំនឹងណាលោកទៅនៅវ៉ាន់ចៃរួចហើយមែនទេមានព្រឹកមួយនោះមិត្តរួមការងារទេរកខ្ញុំប្រាប់ថាឃើញស័កសមលោកធ្វើចិត្តមិនទាន់បានទេមិនពាក់ព័ន្ធទេថាធ្វើចិត្តបានអត់ខ្ញុំគ្រាន់តែចង់បានការពិតពេលគេឈឺខ្ញុំនាំគេទៅព្យាបាលរាល់លើកហើយគេក៏ចង់ជាហេតុអីគេសម្លាប់ខ្លួនគុណមិនអីទេពេលសរសើរថានាងពូកែច្រើនអ្នកណាស់ដែលចាក់ឈីមោបានពីរដងមិនស្រស់បោះប្រហែលនាងទេលោកតែព្យាបាលកំដៅខ្ញុំរាល់លើកមិនពូកែទៅចម្លែកខ្ញុំដឹងថានាងឈឺចាំទុកថាធ្វើដើម្បីខ្លួនឯងដើម្បីខ្ញុំដើម្បីអនាគតយើងត្រូវជាឆាប់ឆាប់ណាហើយគូអនិតបែបនេះមានរង្វាន់ឲ្យជាអ្វីទៅបើមើលទៅនេះជាសេរីលីមីតតែមកយ៉ាងមិនបានដឹងថាពិបាករខ្ញុំចំណាស់នេះហើយមិនដែលតម្រង់ជួរទិញកាបូបឲ្យមនុស្សស្រីទេអង្គុយចាំមុខហាងទល់ភ្លឺ
អរគុណណាស់ឃើញអត់មានឈ្មោះនាងដែរវិសិនមកគត់លេឡូអរគុណណាស់ដូចដែលនាងនៅក្នុងចិត្តខ្ញុំមួយគត់លេឡូសន្យាជាមួយខ្ញុំណាត្រូវជាឆាប់ឆាប់ពេលជាហើយនាងស្ពីកបោទៅ shopping មើលកុនញ៉ាំបាយដើរលេងជាមួយគ្នាល្អទីល្អណាស់មកខត្រូវរឿងក្តីប្រាប់ថាឃើញទ្វារធំបើករកកបបដែលខ្ញុំឲ្យគេមិនឃើញលោកសង្ស័យថាចៅជួលលួចអីវ៉ាន់ហើយគាត់ចេញមកឃើញប៉ុន្តែលើទ្វារគ្មានស្លាកស្នាមកោះទ្វារទីដូច្នេះហើយទើបភ្នាក់ងារគិតថាគេសម្លាប់ខ្លួនប៉ុន្តែខ្ញុំខ្ញុំមិនជឿថាគេសម្លាប់ខ្លួនទេខៃសាយចាំខ្ញុំទៅសួរភ្នាក់ងារអង្គភិបផ្សេងឲ្យមិនបាច់ទេប្រហែលឆ្នាំមុនខ្ញុំធ្លាប់ធ្វើហើយអរគុណណាស់យ៉ាងម៉េចលេងហ្គេមទៅឲ្យបាត់ស្មុគខ្ញុំស្ដាប់ចម្រៀងមិនរំខានខ្ញុំទេចូលមកមេធ្វីតៃចាំកូនក្ដីទៅកូលម៉ាយបានទេមន្ទីរពេទ្យដែលគេចូលតែមកប្រាប់ថាការរាគេធ្ងន់ធ្ងរខ្លាំងណាស់យើងគួរតែទៅមើលគេបន្តិចទេប្រាប់គេទៅជឿនឹងទៅភ្លាមអូខេសុំទោសណាបាយបាយមេធ្វីតៃលោកចិត្តល្អមែនពេលថាម៉េចខ្លះមហារាជលំពេងដល់ដំណាក់កាលចុងក្រោយហើយថ្ងៃនេះខ្ញុំចង់និយាយជាមួយលោកយ៉ាងមានសតិបានជាខ្ញុំសូមឲ្យពេទ្យបន្ថយបរិមាណហ្វីនហាក់ខ្ញុំមកមានអ្វីមែនទេខ្ញុំដឹងថាទាំងអស់នេះវាជាបាបកម្មព្រោះកាលពី4ឆ្នាំមុនខ្ញុំបានធ្វើរឿងដែលខុសសីលធម៌ខ្លាំងណាស់មានយប់មួយខ្ញុំប្រើកូនសោចោលួចចូលទៅក្នុងផ្ទះមកក្នុងเ
េលដែលខ្ញុំចេញទៅគេមិនទាន់ដាច់ខ្យល់ទេបើពេលនឹងខ្ញុំប៉ដឹងប៉ូលីសភ្លាមនោះគេក៏មិនស្លាប់អញ្ចឹងដែរប៉ុន្តែខ្ញុំមិនបានប៉ដឹងប៉ូលីសទេព្រោះខ្ញុំគិតថាបើខ្ញុំប៉ដឹងប៉ូលីសហើយខ្ញុំក៏ត្រូវចាប់ខ្លួនដែរទើបខ្ញុំមិនខ្វល់ពីគេនោះហើយខ្ញុំក៏គិតតែពីកិច្ចខ្លួនទៅជួនកាលរឿងកើតឡើងហើយមិនអាចកែប្រែបានទេរោគវិធីប៉ះបើខ្ញុំចង់ប៉ះបើប៉ុន្តែខ្ញុំចេញពីទីនេះលែងបានទៀតហើយលោកជួយសម្រាលឲ្យខ្ញុំបន្តិចបានទេលោកចង់ឲ្យខ្ញុំជួយអ្វីទៅក្នុងកបោបរបស់ស្រីម្នាក់នឹងមានរបស់លាស្លាប់4ឆ្នាំនេះគឺខ្ញុំមិនដែលហ៊ានបកគលទៅឲ្យសាច់ញាតិរបស់គេទេលោកអាចជួយគេឲ្យសមបំណងរបស់គេបានដែរទេសម្បត្តិលាស្លាប់នៅក្នុងកបោបរបស់គេខ្ញុំយកកបោបគេទៅលាក់នៅក្នុងផ្ទះរបស់ខ្ញុំហើយកូនសោផ្ទះនៅក្រោមកំរាលជូតជើងមុខផ្ទះពេលលោកចូលទៅហើយលោកនឹងឃើញការុងពណ៌ក្រហមមួយហើយនេះទីទៀតកំពុងធ្វើម្ហូបមែនទេចង់ឲ្យខ្ញុំទិញអីយកទៅសាគូអត់ហេតុអីត្រូវទិញសាគូលោកមិនទុកចិត្តធ្វើដៃខ្ញុំទេខ្ញុំនិយាយជាមួយហើយអូខេចាំជួបគ្នាបាយបាយជាប់គ្នាចង់មកសុំខ្ចីគ្រឿងទេបន្តិចខ្ញុំប្រើអស់ល្មមខ្ញុំបានធ្វើបង្អែមទៅខ្ញុំយកមកឲ្យភ្លក់មើលលេខទូរស័ព្ទនេះមិនអាចតាក់ទងបានទេសូមផ្ញើសារជាសម្លេងក្រោយលឺសម្លេងពេលរកខ្ញុំច្រើនដងប៉ុន្តែខ្ញុំមិនបានទទួលទូរស័ព្ទចង់សួរថានឹងផឹកវ៉ាញ់សឬវ៉ាញ់ក្រហមប៉ុន្តែពេលនេះខ្ញុំសម្រេចចិត្តហើយតែទៀតជួបគ្នានៅផ្ទះជប់គ្នាបើនេះថានាងនេះជាមួយតែឈិងខ្វាន់ណាខ្ញុំដឹងថាគ្មានសិទ្ធិលូកលាន់ជីវិតផ្ទាល់ខ្លួនតែពេលនេះនាងនេះជាមួយបងប្រុសរបស់បងធំអ្នកលេងនាងភ្លេចសមាសភាពខ្លួនឯងហើយ
់លោកអីអត់ទេខ្ញុំស្មានខ្លួនឯងហើយនាងគិតថាណាដែលយកឯកសារទៅមន្ទីរពេទ្យដាក់ក្នុងកាបូបតែជើងខ្វាន់គ្រូសាខ្ញុំបាច់បាក់ខ្ញុំស្អប់លោកណាស់គិតថាខ្ញុំជឿលោកអីបើដឹងថានាងមិនស្រឡាញ់ខ្លួនឯងថ្ងៃនឹងខ្ញុំមិនជួយនាងទុកឲ្យគេចាប់បានបើម៉ាក់នាងនៅរស់ហើយឃើញនាងធ្វើបាបនេះច្បាស់ជាបាច់ទ្រូងស្លាប់មិនខានលោកគ្មានសិទ្ធិនិយាយពីម៉ាក់ខ្ញុំលោកនៅជាមួយគាត់ព្រោះមើលឃើញលុយបើលោកស្រឡាញ់គាត់ថែទាំគាត់បានល្អគាត់ក៏មិនសម្លាប់ខ្លួនដែរនាងចង់ខឹងខ្ញុំក៏បានយល់ច្រឡំក៏បានចង់ឲ្យខ្ញុំស្លាប់ក៏មិនអីដែរតែខ្ញុំចង់ឲ្យនាងដឹងថាតែឈឹងខ្វាន់នៅជាមួយនាងមិនធម្មតាដូចនាងគិតទេកុំជឿគេឲ្យសោះកុំមករំខានពូជើងទៀតមានស៊ីនស៊ីហ្វាន់ឆាលូស៊ី住在古归于那面，命轮在转，身份亦变迁。如钱币两边，看那一面，命途在更改路线。这地暗天昏，无排练，前尘被盖掩，迷糊视线，完尽了。哪有思念？往事根本无对错，为何要我来回解释这么多？逃避一些影像，如没发生过，让我暗黑。